បាទបងប្អូនថ្ងៃនេះមកចែករំលែកពីរបៀបបាញ់ថ្នាំដំឡើងម៉ូតូឲ្យស្អាតណាបាទអឺខោអាវចាស់ចាស់ Scoopy អានេះ Scoopy ស៊េរីចាស់0 13 14បាទអញ្ចឹងយើងចង់បាញ់ធ្វើស្អាតបាទដំបូងយើងបាញ់តំណប់ពណ៌ផ្កាឈូកបាទតំណប់ពណ៌ហើយយើងដាំងបាញ់ពណ៌ក្រហមបងណា ក៏មកក៏ក្រហម7ក្រប7បាទបាទបងប្អូនវាបាញ់ថ្នាំឲ្យបានស្មើស្អាតគឺក្បាលបាញ់វាត្រូវសេរីឲ្យវាផ្លាតបាទរិចធំបាទមានក្បាលបាញ់គឺអាចរិចតូចរិចធំបាទអញ្ចឹងដើម្បីបាញ់ឲ្យស្មើគឺសេរិចឲ្យធំមកបាននេះគឺស្មើសាច់ហ្នឹងបងអានេះតំណប់ពណ៌នេះពណ៌ក្រហមហើយទុកឲ្យស្ងួតសិនបងណា បាទនៅវគ្គបន្តនេះគឺវគ្គនេះបងរបៀបវាវគ្គនេះនេះបងបាទបានន័យថាយើងមកកំប៉ុងធំនេះយើងប្រើមកកំប៉ុងទូចបាទអញ្ចឹងមានមួយភាគបាទបងណាយើង2ស្មើនឹង1បាទអញ្ចឹងបងប្អូនលាយតាមចំនួនដែលភាគរយវាមកបងណាបាទអានេះមកកម្របអាធំ2កម្របអីទៅបាទណា បាទកំប៉ុងធំបាទហ្នឹងហើយលាយមកហើយនឹងលាយសាំងបងណាបាទបងប្អូនលាយរបៀបលាយជាមួយនឹងវគ្គនេះហ្នឹងយើងលាយវគ្គនេះសុទ្ធក៏បានដែរបងណាប៉ុន្តែបងប្អូនពេលច្រើនអឺតាមបទពិសោធន៍ខ្ញុំគឺលាយជាមួយនឹងពណ៌ខ្លះបងលាយមួយក្រហមខ្លះទៅដើម្បីបាញ់ទៅឲ្យវានៅស្ទើរពណ៌តាណាតិចតួចអីវា ទៅបំពេញបន្ថែមបានពណ៌ក្រហមអញ្ចឹងវាអាចឡើងឲ្យរាងក្រហមរាងស្មើល្អណាស់បងណាបាទអញ្ចឹងនេះចាប់ផ្ដើមដាក់វគ្គនេះឲ្យបានមិនទាន់បាញ់ទេអានេះគឺយើងរៀបចំបាញ់វគ្គនេះបានបាញ់អឺត្រណប់ពណ៌ក្រហមហើយហើយបាទអញ្ចឹងយើងអឺលាយឲ្យរួចរាល់ខ្ពុលថ្នាំឲ្យវាលាយសពហើយបងណាយើងមិនបាច់កោយើងបាញ់ដាក់ដូចខ្ញុំយើងក៏បានដែរបាទខ្ពុលវាសពមកបាញ់វានេះយកបងណាបាទគឺបាញ់ឲ្យស្មើបងបាញ់កុំឲ្យគៀកពេកកុំឲ្យឆ្ងាយពេកបាទគៀកពេកគឺអាចបណ្ដាលឲ្យហូរបាទវាជាំខ្លាំងទៅឲ្យហូរណាបងណាបាទបងប្អូនរៀនថ្មីថ្មីបងប្អូនមើលវីដេអូនោះបងណាហើយបើបងប្អូនគិតថាវីដេអូនេះចែករំលែកបាទល្អបងប្អូនជួយ Subscribe ម្នាក់មួយបងណាបាទខ្ញុំនឹងមានវីដេអូថ្មីថ្មីតទៀតបាទមកវីដេអូចែករំលែកបាទវីដេអូចែករំលែកពីជួសជុលបាញ់ថ្នាំបាទណាអញ្ចឹងបាញ់ឲ្យសពឲ្យស្ងួតឲ្យបាទនេះកាត់កាត់ទេបងប្អូនដោយសារយើងបាញ់ក្រហមបាញ់ពណ៌មាសទ្រូងឈរហ្នឹងគឺយើងចាប់បាញ់ហើយតែឲ្យមើលតែនេះបាទអញ្ចឹងយើងចាប់ដំឡើងបងណាដំឡើងហើយគឺចាប់ផ្ដើមរៀបចំម៉ូតូសេរីចាស់ចាស់ឲ្យឡើងទៅជាថ្មីបងមើលបងណាបាទលាងម៉ាស៊ីនអីហើយធ្វើខ្ចៅក្រុមអីហើយគឺបាញ់ថ្នាំហើយបាទនេះគឺចាប់ផ្ដើមរៀបហើយបិទតែមបងណាបាទបិទតែមវាបានឲ្យស្អាតឡើងវិញមកបានសេរីចាស់ចាស់ធ្វើហើយគឺជីទៅស្អាតណាបងណាបាទនេះបាទយើងបងប្អូនចង់ចេះពីរបៀបធ្វើអាចមើលវីដេអូខ្ញុំបាទមានវីដេអូថ្មីថ្មីប្លែកប្លែកតទៅទៀតណាបងណាបាទចែករំលែកពីរបៀបជួសជុលបាទអញ្ចឹងបងប្អូនមើលវីដេអូនេះហើយកុំភ្លេចជួយ Subscribe អ្នកមួយផងណាសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ណាបងយើងខ្ញុំបាននឹងអរគុណទុកជាមុនណាបាទសម្រាប់ Channel អាយសុខាណាបងណាបាទនេះបិទតែមហើយបងតែមគឺបិទមួយមួយបងណាបិទដោយប្រើម្រាមដៃមិនបាច់ចាំប្រើជ័រអូសទេបងបិទដៃយ៉ាងក៏ស្អាតដែរបងបិទឲ្យស្មើមកគឺប្រើមេដៃហ្នឹងបាទសកត់វាឲ្យស្មើមកធ្វើឲ្យកុំឲ្យមានខ្យល់នៅក្នុងតែមបាទនេះបាទចិត្តរួចរាល់ហើយបងប្អូនបាទនៅតែមផុសទៀតបង នៅតែផលទៀតគឺស្អាតដែរបងណានេះរៀបចំបាន color បាទបាញ់ auto color គឺអត់ងាយហាពណ៌ទេបងណានេះតែមផុសបងណាដាក់ថែម post copy post copy មកបាទហ្នឹងហើយរៀបឲ្យត្រូវស្តង់ដារមកគឺរុញយករុញយកបងមើលស្មើគ្នាបានហ្នឹងហើយឃើញអត់បងណាពណ៌ក្រហមស្អាតហ្មងបងប្អូននេះរៀបចំហើយគឺឃើញថាភ្លឹងបានចឹងម៉ូតូចាស់ចាយបានយកមកធ្វើបានណាបាននៅឧត្តមបានណាបងប្អូនបងបងចាប់អារម្មណ៍ឲ្យបានពណ៌ក្រហមបានពិតជាស្អាតហ្នឹងហើយរៀបចំហើយគឺភ្លឹងហើយបងរីអានេះពីមុនមកចាស់ខ្លាំងបងណាមើលអត់យល់ឯអាវរ៉ករាក់អញ្ចឹងយើងយកមករៀបចំផ្សារជាប់បាញ់ឆ្នាំឡើងវិញបាទគឺភ្លឹងតែម្ដងបងណានឹងម៉ាស៊ីននេះរៀបចំធ្វើឡើងវិញឲ្យស្អាតបាទហើយអីយើងធ្វើវា។